អូយឃ្លានជ្រួជើងទាដល់អីនេះអាឡៃតោះទៅទិញជ្រួជើងទារបស់អញចើថាបានហើយណាខ្ញុំមកលឹះអ្នកចាញ់កូនទៀតតែខ្ញុំឃ្លានហើយខ្ញុំត្រូវតែទៅធ្វើទៅទិញយកមកធ្វើភ្លាមភ្លាមហ្មងខ្ញុំអស់ចិត្តឡើងទៅហើយមុនយើងទិញបន្លែយើងទៅរកជើងទាសិនខ្ញុំឃើញជើងទាហើយអ្នកទាំងអស់គ្នាអូយមិនប៉ុណ្ណាណៃ1គីឡូ2900រៀលដល់ពេលយើងឃ្លានណាយើងគ្រាន់តែឃើញជើងទាក៏យើងមានអារម្មណ៍ថាកាត់កាត់ទៀតដាក់ធំធំល្អនេះមិនប៉ុណ្ណាណៃនេះបាច់រើសទេព្រោះអីល្អស្រាប់ហើយដួសយកដួសយកហ្មងអត់ទេយកថែមស៊ីឲ្យឆ្អែតហ្មងថ្ងៃនេះថ្ងៃនេះស៊ីជើងទាបានមិនដែរប៉ុណ្ណឹងមើលទៅឆ្អែតចាំមើលពេលយកធ្វើឲ្យបានប៉ុណ្ណាមួយថងនេះ3គីឡូ3ឆ្នាំអត់យើងរកបន្លែដល់អ្វីដែលអត់បានគឺម្ទេសអាចសាត់នេះឯងព្រោះអីជួជើងទាអត់មានម្ទេសអាចសាត់កើតទេបីបងប្អូនអត់ជួយជាមួយទៀតអត់បានថាអ្វីដែលអត់បានមួយទៀតគឺខ្ទឹមបំពងអញ្ចឹងយកវាមួយឥឡូវហ្នឹងយើងធ្វើការសម្អាតជើងទាសិនបើនិយាយចប់ហ្នឹងគឺយើងកាត់វាសិនអូយល្អសាហាវយើងកាត់យកឆ្អឹងវាចេញណាអ្នកទាំងអស់គ្នានេះឆ្អឹងកដាកដានេះឥឡូវខ្ញុំធ្វើការសម្អាតវាសិនណាឥឡូវណាជើងទារបស់ខ្ញុំមកកាត់ឆ្អឹងកាត់អីចេញអស់ហើយនេះកាត់ហើយសល់ប៉ុណ្ណឹងចាំមើលពេលយកទៅស្រុះវាចាំមើលសល់ប៉ុណ្ណាឥឡូវយកទៅជើងទាទៅលាងសិនឥឡូវហ្នឹងទឹកពុះហើយអានេះស្លឹកក្រូចសើចដាក់ចូលបន្ទាប់មកជើងទាយើងដែលយើងលាងហើយហ្នឹងណាយើងដាក់បញ្ចូលមកនេះនេះហើយយើងវាកោវាចេះមកនេះមកទទុះឲ្យជើងទាយើងរៀងឆ្អិនវាហ្នឹងទៅយើងស្រង់វាឡើងមកបន្ទាប់មកយើងយកវាមកចាក់ផ្លាសេមួយតកកនេះមកនេះដើម្បីឲ្យវាជាក់ហើយយើងស្រង់វាចេញបាទឥឡូវហើយណាមិញណាជើងទាប៉ុណ្ណានេះឥឡូវសល់ប៉ុណ្នេះនេះយើងស្រង់វាចេញចឹងមកដាក់វាឲ្យស្រស់ទឹកបន្ទាប់ពីវាស្រស់ទឹកហើយចាំយើងយកវាទៅជ្រក់ឥឡូវណាយើងដល់វគ្គជ្រក់ណាទាំងអស់គ្នាចាក់មកហើយវិធីជ្រក់របស់ខ្ញុំមកគឺងាយងាយហ្មងគ្រាន់តែយកជាមួយនឹងទឹកត្រីបុកស្នាដៃប្រពន្ធដើមរបស់ខ្ញុំមកយកមកជ្រក់អស់គឺឆ្ងាញ់ហ្មងយើងអត់ចាំបាច់ដាក់ដកអស់ទេធ្វើការចាក់វាសិនមកនេះពីចោនេះអ្នកទាំងអស់គ្នាអើយនេះតែប៉ុណ្្នឹងឃើញចំណងបាត់ហើយឃើញអត់អានេះខ្ញុំជ្រក់បែបស្ងួតស្ងួតហ្មងអត់ចាំបាច់ជ្រក់បែបមានទឹកមានអីទេឃើញទេអ្នកទាំងអស់គ្នារសជាតិវិញគឺឆ្ងាញ់បាត់ហើយឃើញទេគាត់តែខ្ញុំឃើញក៏ខ្ញុំឃ្លាននិយាយមែននេះខ្ញុំធ្វើការភ្លក់មួយម៉ាត់មកនេះណែងាយងាយស្រួលស្រួលពិធីជ្រក់ជើងទាឲ្យតែមានតែផ្នែកបុកស្នាដៃប្រពន្ធដើមគឺជាការស្រេចឥឡូវសុំភ្លក់បែបអត់តដាក់អត់តមួយអីទាំងអស់អឺហ្នឹងញ៉ាំអត់តដាក់អីពេលខ្ទឹមមកទៅហើយតែណែនាំអ្នកទាំងអស់គ្នាដាក់បែបហ្នឹងណាយកទៅដាក់ក្នុងទូទឹកកករយៈពេល1ម៉ោងអីទៅឲ្យវាចូលជាតិអញ្ចឹងណាអញ្ចឹងមុននឹងយើងចាំឲ្យវាចូលជាតិមកស្ដាប់លេងខ្ញុំណែនាំជាមួយនឹងសាប៊ូកក់សក់ Logan ទាំងអស់គ្នាព្រោះអីសាប៊ូកក់សក់យើងល្អខ្លាំងមែនទែនអ្នកដែលមានបញ្ហាស្បែកក្បាលណាមកស្ដាប់លេងខ្ញុំទាំងអស់គ្នា ចង់និយាយថាសម្រាប់ស្រូកសក់ Logan បងប្អូនណានិយាយពីកក់ទៅត្រជាក់ស្បែកក្បាលហើយសរសៃសក់យើងដោះជ្រងច្រាងតែម្ដងណានិយាយទៅល្អប្រើសាហាវសម្រាប់បងប្អូនដែលគាត់កំពុងតែជួបប្រទះរាល់បញ្ហាសក់ជ្រុះសក់សំពេញសំពងសក់អត់ស្អាតសក់អត់ភ្លឺសក់អត់សក់អត់លងបាទសក់បែកចុងសក់រឹងដូចគល់អស័យអីហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចមកប្រើប្រាស់ជាមួយនឹងស្រូកសក់ Logan បាននិយាយទៅល្អប្រើសាហាវខ្លាំងមែនតែនតែម្ដងហើយសម្រាប់រូបមន្តគឺយើងផ្ដាច់មុខមកពីប្រទេសបារាំងហើយសម្រាប់ក្លិនវិញយើងផ្ដាច់នៅប្រទេសអារ៉ាប់និយាយទៅបងប្អូនទាំងអស់គ្នាសាប៊ូកក់សក់នេះគឺល្អប្រើសាហាវខ្លាំងមែនតែនតែម្ដងសម្រាប់បងប្អូនដែលគាត់មានបញ្ហាសក់ឈូសសក់សំពេញសំពងសក់រលាស់រលោងហ្នឹងគឺបងប្អូនទាំងគ្នាប្រើទៅគឺត្រូវប៉ក់ប៉ក់តែម្ដងបាទអញ្ចឹងចង់ដឹងថាសាប៊ូកក់សក់ហ្នឹងល្អប្រើដល់កម្រិតណាខ្ញុំនាំបងប្អូនទាំងគ្នាទៅជួបអតិថិជនពិតពិតតែម្ដងដែលគាត់ធ្លាប់ប្រើប្រាស់ជាមួយនឹងសាប៊ូកក់សក់ Logan ចង់ឲ្យថាឥឡូវខ្ញុំនាំបងប្អូនមកមើលអតិថិជនដែលគាត់បានប្រើប្រាស់ជាមួយសាប៊ូកក់សក់ Logan ហើយឥឡូវនេះបានមកចូលធ្វើការជាមួយនឹងក្រុមហ៊ុន Logan តែម្ដងបងប្អូនទាំងគ្នាមុននឹងមើលសក់គាត់ឥឡូវនាំបងប្អូនទាំងគ្នាមើលសក់គាត់ពីមុន គាត់ពីមុនសិននេះណាគឺជាសក់គាត់ បងប្អូនទាំងអស់គ្នាបាទឥឡូវយើងមើលតែប៉ុណ្្នេះសិនណានេះបាទមើលនេះបងប្អូនទាំងគ្នាOK បងប្អូនទាំងគ្នាមើលបងបងមក មើលមើលចេះណា បាទហ្នឹងហើយបងប្អូនទាំងគ្នា នេះគឺសក់គាត់ណា កូនសក់គឺមកច្រើនខ្លាំងមែនតើបងប្អូនទាំងគ្នាបាទគឺដោយសារតែស្រួលកក់សក់ Logan របស់យើងណាបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងខ្សែសក់ដែរហើយសំខាន់សក់យើងដោះត្រឡប់មកវិញបានច្រើនដូចគាត់ណាគឺបងប្អូនទាំងគ្នាអាចកក់បានបាទគឺបងប្អូនឃើញស្រាប់ហើយបាទមុនដំបូងគឺសក់គាត់គឺជ្រុលឡើងចង់អស់ហ្មងបងប្អូនឃើញហ្នឹងបាទគឺឡើងចង់អស់ហ្មងតែសម្រាប់ឥឡូវនេះបងប្អូនទាំងគ្នាបាច់មើលក្នុងរូបមើលចាក់ស្ដែងបងប្អូនទាំងគ្នាបាទគឺសក់គាត់លក្ខណៈគឺដោះមកច្រើនខ្លាំងមែនតើបងប្អូន បាទនិយាយទៅគឺប្រើចិត្តចូលមួយឆ្នាំហើយជាមួយនឹងសាប៊ូនេះកាលដំបូងឡើងគឺអស់ទំនុកចិត្តជាមួយនឹងការប្រើប្រាស់ផលិតផលផ្សេងៗគ្រប់ប្រភេទមិនថា ប្រើ spray បាញ់ហងកក់ហងគ្រប់បន្ទាប់ពីបានស្គាល់ហើយក៏ដូចជាប្រើប្រាស់ជាមួយនឹងសាប៊ូ Logan នេះគឺថា អូញាក់ សុខភាពតាំងពីលើកទី1ហ្មងហើយអត់កុហកបងប្អូនតិចថាលួចតដាំសក់ឬក៏លួចមកពាក់សក់អីអត់មានទេបងប្អូនគឺពិតពិតហ្មងជាមួយនឹងផលិតផល Logan នេះគឺថាក្លិនវិញគឺក៏អូបហើយបើសិនជាយើងអត់ដែរកក់សក់ណាកក់មកគឺអារម្មណ៍យើងនឹងថាស្រាលស្រស់ស្រាយបាទស្រាលក្បាលហើយសរសៃសក់របស់យើងគឺទន់រលោងរលាស់ហ្មង បាទអញ្ចឹងបាទបាទអញ្ចឹងបងស្រាប់បងប្អូនដែលគាត់មានបញ្ហាដូចគាត់ជ្រុះសក់ឬក៏សក់ស្ងួតសក់បែកចង់សក់សពេញសម្បងសក់អត់ទន់រលាស់រលោងសក់អត់មានទម្ងន់គឺបងប្អូនទាំងគ្នាក៏អាចកក់បានបងប្អូនទាំងគ្នាចំណោះ500 ml បាទសំខាន់គឺតម្លៃសមរម្យខ្លាំងមែនតើបងប្អូនទាំងគ្នាបាទសំខាន់រូបមន្តគឺផ្ដាច់មកប្រទេសបារាំងក្លិនគឺផ្ដាច់នៅប្រទេសអារ៉ាប់នាំមកលក់ចូលស្រុកខ្មែរលក់ឲ្យបងប្អូនទាំងគ្នាបានប្រើប្រាស់ជាមួយផលិតផលដែលល្អអញ្ចឹងបងប្អូនទាំងគ្នាដែលគាត់ចង់បានជាមួយផលិតផលដែលល្អហើយតម្លៃសមរម្យកុំភ្លេចប្រើប្រាស់ជាមួយនឹងសម្បត្តិសក់ Logan បាទ បាទការ៉ាមួយទៀតសាប៊ូនេះគឺខាងក្រុមហ៊ុនបើសិនជាគេប្រើអត់ត្រូវអត់ពេញចិត្តជាមួយនឹងគុណភាពក៏ដូចជាប្រសិទ្ធភាពគឺដូរលុយជូនវិញ វ៉ាវពិសេសមែនតើ អត់ឲ្យបងប្អូនចំណាយលុយឲ្យថាអូប្រើទៅអត់មានប្រសិទ្ធភាពដូចតែមករាបាននិយាយដូចបងបាននិយាយទេគឺក្រុមហ៊ុនធានាអត់យកលុយពីអតិថិជនសូម្បីតែមួយកាក់100រៀលមួយសេន បាទវ៉ាវឲ្យលុយមែនតើអញ្ចឹងបងប្អូនទាំងគ្នាបើចង់បានប្រើប្រាស់ជាមួយសម្បត្តិសក់ដែលល្អបងប្អូនទាំងគ្នាកុំភ្លេចធ្វើការ chat ចូល page បើថាទិញទៅប្រើប្រាស់ទិញលក់បន្តលក់ដុំលក់រាយទេបងប្អូនគ្នា chat ចូល page មកគឺខ្ញុំមានតម្លៃពិសេសជូនបងប្អូនទាំងគ្នាតាមដងបាទអរគុណ bye bye.